แป๊บช่วยอีกฝ่ายแต่มวยเต้เชงปีซิงได้จะได้โกเลนว้าจังสมาคมมาการจุดรวมกลุ่มพลังมาเปียนี่สมอนCU เกมเองปัจจุบันทีมเกมฟรีจัมเบอร์ S2 ระบบโอปีพองได้ซีซันฮันเตอร์หรือก็เป็นซีซันฮันเตอร์อุ้ยบุญให้เราช่วยบอกเคียวมวยปีมวยโซนบ่าอย่างนั้นมันก็มีการตลาดน้อยด้วยที่มันได้ถ้วยวาดูชื่อเข้ามามันติดด้วยนี่บอกเคียวมาพายพลปีนาทีขณะเป็นวาดูก็ใจชี้นไปในการช่วยด้วยที่มันไหนมันเฟลนเนี่ยออกนี้ช่วยนำเพรสเซนเตอร์ระบายยังคือกระมวลตุรสับได้อินฟินิตเนี่ยพูดในเรื่องชากับพูดในพูดในเรื่องชี้ที่มาพายเปล่าแต่เนี่ยออกนี้แต่ช่วยหนึ่งโน้ตทางซับสไลด์ได้กับพูดในบูระบายอินฟินิตหายแต่ช่วยเปอร์ฟอร์มนซ์ช่วยตุรสับได้เมียนช่วยอัมพีเอลอีดิชั่นว้าจังอย่างนั้นคณะเพชรพัชบอลมีการควบรวมในการมาขั้นปีโอปีช่วยในการใจใช้แม่ตามอาจเพิ่มมาด้วยที่มันไหนดับเบิลซีซันฮันเตอร์POP มาสาวไม่ใจหายแต่ยังไงไม่จะเมื่อทักโคตรหนึ่งโน้นมันเลยเบื้องฟ้ามเลื่อนยังไงจากการดีเทคทิวพอไหนบ่าเราไปงี้ส่วนที่เราโอ้จังหวะปากนี่มันเอาโอ้ยังไงไม่ยิงออเต้ก็การปากนี้มาไต่ก่อนสเตอร์โรดเทสันลื่นจังเป็นไปแห่บ่าจะเป็นการระเบิดของการช่วยด้วยไม่นี่ในทัวร์ดิทิวอันตรการสำคัญอันตรการบกซีที่รู้มั้ยยังไงบ่าจะเป็นเกมนี้ด้วยซ้ำแต่ยังขึ้นมาตั้งบ็อกซี่นั่งโปรโนระบอลไลท์ก็มีชูติฟายแต่ปีออนมีจะเป็นสปาร์ฟลิกหรือไม่การคอนเตอร์เต้ไปตามชูติฟายบอกก็ได้คอนเตอร์สกิลปีมันแต่ยังไงไม่เราไปเด็กเกลิ่งให้ยาบุษบาปัจจุบันนึงท่าแกแต่มีชูติฟายจะคือกุมสมอได้ตราเลยที่กุมชัดเราแต่เรามาสมัครก่อนไม่อย่างไหนบ่อยนะมั้ยขณะไปกดใจเธอแต่ออนเตอร์ลีเกมการนอมเลงติดตัวใจมันน้องสอบไปในบริเวณโททอสสอบไปวีดีคลิปเราตรงแรงช่องงานมาดูแต่ออนมีปัญหาสอบไปในสมาชิกระบบการคำที่เมกก็ดังโดยเคลียร์ไฟอาร์ทอยถ้าทอไม่ได้จะทอได้กำลังปีมันมีไอเลิกเคลียร์นะเต้ถ้าทอไม่ได้จะทอได้ไวอัดหนังไฮยาโจทีมไฟอัดจะได้ในคลิปเปิดซานได้ไหมไฮยาอินสเตอร์นะเลยว่าจะนำมาจับไวบ็อกซี่ด่าช่วยในภาพที่เราชิมช่วยในการน้องเอาไว้อยู่บนอาแคลมือปีมีปัญหาน้องอัพโอปีอันกูทำอะไรอยู่บนโอปีสกิลบลิกเกอร์เราถอยในช่วยในการเล่นจุดเกลอไม่ได้ไปบอลไม่ได้บอลวิ่ยังไงเคยนะเอาปีไม่เพลย์มันตายจำได้กันไรมันเอาปีแฟร์เลยนะเอาปีแฟร์เลยนะเป้แต่ก้อนบันปองจมูกหนังฟลิกเกอร์สเปรย์ฟลิกเกอร์อะไรถ้าเบอร์เอาสมาชิกระบบการทีมไม่กดโยจมูกหนังโททอนี่ฟรีโยสั่งตัวมวยสั่งคนสะบัดลุบเลี้ยงมาบ่นเฮียงงนได้เอาสับกายรูบิเชียมันเล่นมาบ่ายจันเนี่ยสัจจะตามฉลองกลายบอลสั่งเลยไงจังอันนี้การเรียงเรียวอ่ะแค่นั้นเจ้าปีบุญแต่ดักเดย์จะเป็นบอลเป็นบอลซีชีของการจัดสู้ดมไรสักทุกออนมีตรีเราไปได้ยังไงมาถึงวันการมาทอใช้แมปพีบีโมดูคีมันไหนช่วยการลุกแถวขณะไปอ่านตัวเวนาตัวชมันมาเชิงมังไวโอปีเอาปีเองกูทำอะไรช่วยการอะไรบรีเวนันอะไรจะคอยอ่านจะบัดบ้องเอาปีเฟิร์สหลอดมาตะคิวโจตะการใส่เพอร์เร่สมโนโซ่ให้ได้บันเถอเอาปีเถอโจเตอร์ติดยังเลี้ยงไหนก็รับเมียนจมูกหนังสเปรย์ฟลิกเกอร์นะเลิกตีมวยก็เมียนจมูกหนังสเปรย์ฟลิกเกอร์ต้องแกโจจังเลิกตีปีก็เมียนจมูกหนังสเปรย์บัตเซเลน่าบอกเอาปีดองจังถึงปีดองบอกนั่นเป็นกอดบ้านเซเลน่าก็จังไม่เพลย์ก็จังไปจังมาหลอนตู้เซเลน่าไปแต่เขาจะเซเลน่ามาก็กอดเขาจังไอ้กอดดูดิไม่แต่มา30%จะ30%เตี้ยก็ช่วยเหลือเบื้องฟ้ามาพอ S2 บอกว่าซีซั่นนั้นเธอถึงไอ้หายาฟาร์มเลื่อนพอได้กอดไปจะชั่วโมงสบายทีนี้ป่ะอย่าดังไหนน้ำมวยน่ะลีตัวกอดครบแล้วก็ต้องมีจมูกหนังเดี๋ยวไม่ยังข้างๆปนัดเตลสมาชิกระบบชิงเมกได้บ่ภายในมวยจมูกหนังแกมอันนี้ขณะไปได้กอดโดยมันประการล่างจังคือกอดหนังช่วยเบื้องฟ้าระบบได้ทิ้งจังไอทีบอกกอดสนุกหลอกทีมวยเป็นเชนเมาส์คือกอดเชนจมูกในไอทีกัดคูดอนเพื่อจะสร้างบาได้บ่สมัครกอดบ่จังก็ทั้งปีเลยผมเปิดสมาคณีเติมได้มาดองบ่น้ำไม่เป็นตุกเดียวก็เอาเตยจีคืนชนะประมาณนั้นไปมาแล้วสัตว์ไผ่การนั้นเอาปีได้ใจนะสมัยจังไวมันเหรอเนี่ยเอาใจนั่งแต่ช่วยเบอร์ให้เนี่ยจบซีซั่นนั้นเธอนั่งแค่ยอมมาช่วยแต่มาเบอร์ตะโบกนั่งเองออดังไหนออดังได้แน่มวยก็ด่าดำใบด่าดำใบคลาสมีการจังโจมาอินเวสหรือมวยต่อยจังยังอดังได้อาจารย์นึงก็ด่ามาดำใบขโมยช่วยบอลมีสะสมก็ชูฟ้าก็ท่าบ้านยังก็ตอนสมัยนั้นเป็นการแต่กลุ่มบอลมาก็ทอมจีนนี้ให้เราไม่ไปก็กระท่าให้เด็กติ๊กคนต่อฟาร์มจังเลยอีซี่ไอ้ยาจะไม่ไอ้ขนาดไม่เป็นการไวเพลิงมีแล้วดูที่มันสายเพอไอ้กลุ่มท่าทอมยาบาลมาเทียบแต่ดอกถอยกบใจมีทิศชมจะเป็นบีโมด่าใจไม่แต่บีโมมีจุดไฟคือเป็นปัญหาเพลิงประตูแรงกับไวคือนี่ดูที่มันไหนแต่ถอยบอลเป็นบอลคิงดิโลชิมพังเต้นสอบไปในบอลเป็นโททอที่ปีมีการการพี่บอลเป็นบอลซีอายุเกมเองสมาชิกบอลแข่งครับทีมเอ็กซ์สู้ทีมการตระกูลมาแต่ไอ้การโชว์ถึงไทยบ้านกระโดดถอยไปโดยคะแนนตอนนี้ทีมบ้านเลือกซีอายุเกมเองขณะเป็นซีอายุทีมการตระกูลมาบอลซีจับจุดไฟไวอยู่จะเป็นไล่การเราถอยบุกสิ่งที่ยังกูทำอะไรจุดการจุดต่อสู้ฮีโร่ทีมเราปั้นจับเราบอลมาไล่เราออกจากบีโอปีต่อไปเจอไวดีทีมสายเพิ่มเสียงกับโบกอาเป็นทิพย์อาจารย์อยู่ในบอลเป็นบอลซิงไวอยู่ที่ทีมบ้านคิดตัวเราพิศาสู้ยิงกันในไปที่มุยนะกันไปเป็นบอลสมาชิกปีเบโรสมาการเราถอยตัวเราพิศาจะบอลซีอยู่เกมมิ่งแต่โบกซีเลือกขลุ่นมาได้ช่วยกับอะไรบอลซีเป็นทีมมาได้ไม่เนี่ยจังจนเต็มเป็นแต่อ่อนโจใจเลยบ้าทีมไฟบวนต้นหนึ่งพรำจังชมอลไวเคนเบอร์คิวลงขลุ่นออกได้มาดอง
គេមានបាញ់ទុកតិចពេលហ្នឹងក៏ដូចជាយកប៊ឺសានៅអឺលីមិនតាន់ធ្ងន់ដូចគ្នាឆាណាវិញជាមួយនឹងអូពីមានជាមួយនឹងស៊ីសានថាហ្នឹងសង្ស័យយកមក invade មែនបែប invade ក៏មិនចឹងដូចគ្នាបាទអូជួយរំសំតែផងដែរចឹងអ្នកនេះកុំភ្លេចជាមួយនឹងការភ្ជាប់កញ្ចប់ MM Baby Pack របស់ Sek ខាងទាំងអស់គ្នាជាកញ្ចប់ក្នុងក្តីសម័យរបស់ gamer ចំណាយត្រឹមតែ$1កន្លះក៏ទទួលបានជាមួយនឹងពេជ្រ56ពេជ្រក៏ដូចជាទទួលបានជាមួយនឹងការលេង Mobile Legends រយៈពេល1សប្តាហ៍ពេញតែម្ដងកុំភ្លេចជាមួយនឹងការភ្ជាប់តាមរយៈ Cell Card App បាទហើយយើងក៏លេងទៅមើលជាមួយនឹងបច្ចុប្បន្នដូចគ្នាដែរមានអារម្មណ៍ថា team fight នេះខ្មែររបស់ខាងក្រុម CU Gaming គាត់ឈាមធ្វើមិនកាត់ជាមួយនឹង flow របស់ KV ដូចគ្នា knock up sing តបជើងជួយ fight កាត់តោដាក់ជើងចាប់ stand by Cypher មិនគេតែ Cypher ដល់ថយនេះថាពេលមានចូលក្នុង form គឺបញ្ហា target របស់គាត់គឺដកដើម្បីតែការវាយយកជាមួយនឹង T1 ដែល problem ទៅ land អាចមានការមុខឈីក្នុងការបាញ់ដើម្បីការ clear ជាមួយ land ថតទីឡំតែពីបនមានបងស៊ីគប់ចាយមួយត្រូវបានហើយជាមួយនឹង Bimo the King តែមានការខ្ចៅកាត់ត skill ដាក់ skill មួយធ្វើការដកថយវិញដូចគ្នាដល់ពេល Play Milan ក៏មានការចង់អូសដើម្បីការយកជាមួយនឹង T1 តែ Play Milan ដែរប៉ុន្តែមានការកុំចាយទៅបាទគេមានជុំក្លាំងបាទគាត់មានដោយសារតែគាត់ប្រើប្រាស់ hand and shoulder បាទអញ្ចឹងគឺអត់បញ្ហារឿងចាយទេយេត្រូវបាទយ៉ាងណាមិនមានការបូកស៊ីចាប់ស្តាន់វាយយកជាមួយ King រៀបតែដើម្បីចេញមកពីវត្តរបស់ស៊ីមិនទៅមានប្រមាណទេតែមានស្រូបពេនពីនោះបាទดูจะដល់វាយគាត់ទៀតវិញអត់ទៅមកកាត់មិនបានជាមួយ King ជាមួយការវាយនងអាប់ពីទៅចាប់ប៉ាសេវាយយកតែជាមួយវត្តរបស់បាទយកបានមកดูវិញគ្នាដែរមួយដូចមួយបញ្ហាមានការទាត់ចុចដល់ពិសាស៊ូចាប់ស្តាន់នៅ counter ជាងការវាយបាត់បង់ជាមួយបូកស៊ីដូចគ្នាដែរសាស៊ូលឈិមជាងការយកបាត់ស៊ូតែបាត់បង់ជាមួយវត្តមានស៊ីជួយការខ្ចៅឡើងឈិមសងស៊ីហាមកចុចខ្លាយមិនអាចបានអូពេ Triple kill ពី live no Triple kill ចូលទៅលើ live បាទដែរជាដៃ Golan បាទអញ្ចឹងចាប់ផ្ដើម2នាទីនេះទៅអាចនឹងពិបាកផុស live ដែរហើយបាទមិនចាំតែច្រើនបាទមើលពីទៅហើយឡើយ Yes កន្លែងនេះហេងហើយបានផ្ដាច់ទៅលើសាក់ស្រួលបើសាក់ស្រួលអត់ដាច់ទៀតកាន់តែខាត់ធ្ងន់បាទប៉ុន្តែយើងក៏លេចទៅមើលមិញ mini map មិញដូចជាអត់ទាន់បានយកជាមួយនឹង total នេះទេបាទ total ទី3បើគណៈពេលអ្នកនាំលេងគឺ teammate នេះទេបាទសម្រាប់ teammate ដូចគ្នាដែរដោយសារតែ element របស់ Bimo គឺតែងតែ target ត្រូវមួយឬមួយក៏ពីររហូតតែម្ដងបាទជួយការយកបាន total ដូចគ្នាដែរយ៉ាងណាមិញមានការបាញ់តែម្ដងបងស៊ីអាយ៉ា King រៀនចូល slow តែតបជើង bio ជាមួយវត្តនេះបានដូអានេះមិនតតែបាញ់បានមើលជួយការតបពីរបានតែម្ដងពី live ដើម្បីបលឲ្យច្រើនប្រទេសដែលធ្វើជាមួយនឹងវ៉ាឌូផងបងស៊ីផងសឹងតែតបបញ្ជាប់តែម្ដងបាទជាមួយនឹងរមីនៅក្នុង early game បើមិនតន់ចប់ទេ Cypher ជាការឆែកបន្តែទៀតដូចគ្នាដែរគណៈពេលសមាជិករបស់ CU Gaming អាចធ្វើអ្វីដែលគាត់ធ្វើបានគឺជាការ cover ជាមួយនឹង Purple គុំចាយត្រូវជួយគេលោកខ្ញាវាយប្រាទៅដល់បានជួយវត្តមានបងស៊ីគ្នាគណៈពេល Play Milan ក៏មានការយកបានជាមួយ T1 គ្នាចុះដល់កោនគ្នាប្រាតែដល់ពីវត្តមានបងនេះទេគីវលោកអាបញ្ជើងទៅដល់បានបាននេះទេលោកទៅដល់ពីជាការខ្ចាំតែទុកចេញទៅពីបាល់អាចគូថាបានបងជាមួយវត្តមានអូពីបានហើយអាយ៉ា team fight នេះទោះបីវាយគ្នាម្ដងហើយម្ដងទៀតក៏នៅតែមិនជោគជ័យដែរបាញ់បងឈាមកកនធ្វើប៉ុន្តែដូចរៀងស្ទើរមេឃពីវត្តមានរបស់ Bimo វ៉ាឌូអន្តរកុំមកនេះគ្នាសាក់ស៊ូនៅក្បែរនៅត្រីផ្លាច់យកបានផបើដើរចេញធ្វើមិនដឹង No មិនគឺជា team fight ដែលមាន damage ច្រើនតាំងមែនតើគេចេញចូលម្នាក់ៗមកល្អគ្នាយើងតិចវាយគេជាមួយនឹងគ្នាច្រើននេះគ្នាណាមួយនៅតែយើងមើលឃើញជាមួយនឹង micro និង macro ល្អនេះគ្នានៅពេលដែល OP គេមិននេះការចូលខ្វាយរបស់គាត់គឺគេចាំមិនអោយគាត់ច្រើនណាការ free ខ្វាយដូច damage យក hero ខ្លួនឯងចូលទៅជុលគេគឺមិនមានជារឿងងាយស្រួលសម្រាប់ game នេះនោះទេ12ទៅនឹង3 kill lead 4k goal ផងដែរសំខាន់ខ្ញុំជឿថា game នេះអាចនឹងពិបាក comeback របស់ខាង CU Gaming ដែរបើសិនជាខាង team ម៉េចគាត់អត់បង្កើត mistake ព្រោះថានៅក្នុង game មួយនេះ Cypher គាត់ស្រួលនៅក្នុងការចេញចូលខ្លាំងមែនទែនហ្មងអត់មាន hero ណាដែល stop ជាមួយនឹងឈូរបស់ Cypher បានផងហ្នឹងនិយាយទៅចាប់ពីវិនាទីនេះទៅឲ្យតែថា Cypher ទាត់មកមួយណាក៏ដាច់ដែរបាទសំខាន់ខ្លាចគេដឹង straight ពេកអាសតទី4ហ្នឹងបើយកឈូឲ្យចាប់រឿងបានតែសកាត់ pixel ឯណាសិនគេយកឈូមុនបាទគេយកឈូមុនគេកាត់ថតគេចាំទាត់យកតែម្ដងតែធ្វើឲ្យ game នេះរុញឲ្យ boxy ជាមួយវ៉ាឌូទូចខ្លាំងមែនទែននៅក្នុង early ដូចគ្នាជាពិសេសដើម្បីដល់ line មួយជើងពីរជើងគឺច្រើនមែនទែនមករួមជួយដើម្បីដែលផោកឲ្យ support ដើម្បីចេញជា physical ពីវត្តមានរបស់ Bimo អ្នកអាប់អុយរីសាក់ស៊ូទៀតអញ្ចឹង game នេះគឺរុញឲ្យជួយដើម្បីរបស់ teammate គឺធំជាងជាមួយ CU ច្រើនមែនទែននៅក្នុង early ហើយអាច teammate គាត់លេងតែ snowball អញ្ចឹងទៅហើយអាចនឹងជោគជ័យដូចគ្នាដែរបាទសម្រាប់គាត់ណា Pilot អាយ៉ាក្រៃជើអានមែន farm ของការនឹង Pilot ដែរទេព្រោះថាក្រៃជើអានមកមិនទាន់ Pilot ប្រោយ knock up វាយប្រោចាប់ stand by K នេះគណៈពេលលន់មានការទាត់យកទៅជុំតែទូថាគេលន់មកវាយផាឌូវិញគណៈពេលបុកស៊ីនេះក្បែរលន់ជុំដល់បាក់អូ K នេះតែលន់នេះមានការយកបានទៅដល់របស់ team man ដល់ថតវិញណាបើតែមិនចំអាតែរបស់បុកស៊ីកាត់មុខបានល្អតែមានការទាត់លូតលេខកងទៅធ្វើបុកស៊ីលោឈៀមបាទដូចក្បែរហ្នឹងឡើងនឹងយត់វិញដកថយជួយ spell របស់គាត់បាទឡូមែនទេហ្វាមនេះគឺ King Ari ធ្វើបានឡូមែននៅក្នុងការពាំងសមាជិក CFU Gaming 4នាក់ឲ្យថយជុំលុកដួងហែមនេះខ្លួនឯងក៏ដូចជាមានការយកជាមួយនឹង Lot Free shout out ទៅកាន់ Granger របស់ Sing ក៏ដាក់ map farm ខំអញ្ចឹងនៅពេលដែលគាត់មកគេគាត់ឃើញគាត់នៅខំគេ fast load បានទៅមកដោយសារតែ Bruno គេមានបាទអញ្ចឹង game ហ្នឹងគឺជា game ដែល Sing សម្រាប់ចាត់ចេញ map clear lane ខំមានធ្ងន់ដែរឲ្យ Lot ទី1ទៅកាន់ Team Mac
บริษัทซูวินหงฟอล3ใบโดยคณิตปัจจุบันจะนำไม่มาล้อนี่ตัดทีมแห่งอันตรายอยู่บ้านที3ด้วยนะสำหรับไปได้ยังเลยมาจากCU Gaming ก็จังโกลจังคิลชนะครั้งประเทศ 5K โกលេ អូដូเด็ดមែន3 3 30បាទដូរហើយបាទជាមួយនឹងសង្ឃឹម comeback 30ពីđời បាទគុំមិនត្រូវទេបាទសម្រាប់ជំនាញវត្តមាន OP ដូចគ្នាណាទោះបីគុំត្រូវក៏ពិបាកការចូលដូចគ្នាវត្តមាន Cypher ចាំទៅទាត់ប៉ាសេទៅលើបាទឌូតែបាទឌូគាត់ទៅការឆេញ map stake Ultimate មិនទាន់ចាញ់គឺបាទឌូត្រូវបានជួយនឹង Cypher ទាត់បាទហើយ ខេងអីទេ អូជាមួយនឹងការបើកមុខ Ultimate knock up កាត់ត skill ចាប់ stand វាយ Cypher ឯខ្លួនណាបានមកសម្រាប់ជំនាញការលស្កាពីសំពីឯខ្លួន Ultimate ជួយការដល់ថយតែវត្តមាន boss Signal ធ្ងន់ក៏ដល់ជំនាញការប្របានស៊ីពិសាស៊ូលោកទៅដល់គេនេះជួយការវាយកាត់តជំនាញការភ្លីការថយតែយកបានដល់ប្រគេតែដល់ពីវត្តមាន boss ស៊ូនេះគេមិនដែរសម្រាប់ពេលផ្លូវបន្តឡើងមានការយកមកដល់ទៅមួយឡងដូចគ្នាតែយើងលេងមើលសមាជិករបស់ក្រុម team មេជាការត្រកប់នៅការមកចូលតែយើងលេងមើលជាមួយនឹងកោលគ្លៀពី detective ហើយតែបានជំនាញគេនេះយកបានគេនេះគេមិនដែរក្រាបពីការថយតែមានការតន់យកទៅដល់ពីវត្តមានឡើងទៅបោះអាចទៅជួយការតន់ដៃ OP នឹងយកបានជា double kill Solar Smash standing ជួយការតន់ triple kill តែកើឡាយមកដែរតែបន្តមានវាយតែបាដូនៅ respawn សិងនឹង respawn នេះគ្នាพร้อม social game នៅតែបន្តនោះទេ បាទគណៈពេលដែលគាត់អាចទៅការយកបាន C3 ជាមួយណាស្របពេលដែល Sing ដាក់ Ultimate ដើម្បីការ clear ជាមួយនឹង Land Fleur ពីណាជោគជ័យបាញ់ជាដូចគ្នាណាអានេះគ្រូថ្នាក់មួយណាគប់ Ultimate ឡាយចង់ធ្ងន់ណាសម្រាប់ ឡាយ បាទចឹង game នៅតែដល់ថាបានមួយលេងមកវិញនេះគ្នាគណៈពេលដែលងាកទៅកាន់ goal 8k goal lead ជាមួយនឹង kill ដល់ទៅ17ទៅនឹង5 kill ដូចគ្នាផងដែរតោះ fan របស់ក្រុមទាំងពីរត្រៀមដល់គ្នាសូមសម្ដែងហូទៅកាន់ make game មួយមក សម្រាប់ CU Gaming Baby Sack សូមសម្លេងហូមួយមកបាទចឹងអ្នកគ្រប់ត្រូលនៅតែមាន power ក្នុងការសាច់ហូបគ្រប់ត្រូលក្រុម idol នេះខ្លួនដូចគ្នាណាពួកគាត់សន្សំចិត្តគិតថាក្រុម idol របស់គាត់នឹងអាចធ្វើការកាន់ជាមួយនឹងពីនេះជូនទៅកាន់ fandom របស់គាត់ដូចគ្នា សំឡេងហូពីខាង CFU លឺលាយជាមួយនឹងដាក់រាយចំណែកសំឡេងហូពីខាង team make លឺលាយមួយស៊ីស៊ូនមួយអីមកណៅបាទហើយយើងសម្រាប់ពីការលេង Mobile Legends យើងក៏មិនភ្លេចដែរជាមួយនឹងការបបួលគ្នាទៅមើលកុននៅឯ Legend Cinema បូករួមជាមួយនឹងមានពោតផ្ទុះដ៏ឆ្ងាញ់ទៀតផងបាទអញ្ចឹងឥឡូវបែរបានការ 7.8k goal បាទពិបាកនៅក្នុងការ comeback ខ្លាំងមែនទែនបើសិនជាបលេង load នេះឲ្យទៅខាង team make ក៏ពិបាកក្នុងការទប់ដែរព្រោះដោយសារឥឡូវបែរបានការមក Flickgan Berserker Haklo Winneter សម្រាប់ពី live ឈោទាត់ free យកមកអត់មានហេរ៉ូណាចូលដល់ live ទេឥឡូវបាទ ខ្ញុំគិតថាបើសិនជា game នេះនឹង CU អាចឆ្កឹះរបស់ team make ឆ្កឹះ team make បានទៀតមានន័យថា team make គាត់ fail ដល់កម្រិតកំពូលតែម្ដងមកសម្រាប់គាត់តែខ្ញុំគិតថាការលេងរបស់ team make ខ្ញុំគិតថាប្រហែលជាអាចមិនងាយក្នុងការឆ្កឹះណាតែការឆ្កឹះគឺតិចខ្លាំងមែនទែនសម្រាប់ជាមួយនឹង database របស់ CU នេះដែរហើយស្របពេលហើយស្របពេល team make ឥឡូវគាត់ចាប់ដល់លេង slow ball ខ្ញុំគិតថាបទពិសោធន៍របស់គាត់កន្លងមកគាត់រៀនជោគជាំហើយរៀនចូលអញ្ចឹងគាត់អត់ឲ្យ fight អាកន្លែងនៅពេលដែលគ្រប់គេគេ fight គេមក team fight មកវិញបាទណាមួយអារម្មណ៍ដែលលេងនៅលើឆាក play off ច្រើនដែរអញ្ចឹងអារម្មណ៍មូលដូចគ្នាអញ្ចឹងប្រកបស្ទើរតែអាចឆាប់ជាមួយនឹង game នេះបានដែរទេ Cypher knock up ទាត់ pass វាយវត្តមានរបស់ Boxy ដាក់ spell pass ឡើងឈាមកាត់ត ultimate លោតចូលទៅដល់បាត់បោលតែដល់មួយរបស់ Boxy របស់សាន់ស៊ូឡូតែជួយនឹងការបដិបានរបស់ Sing detective កោងគ្នាដើម្បីការខុសខ្លួនឯងតែមិនទៅអសុខចេញណាពីការទាត់យកដល់ពី line ដើម្បីការកុំ skill ដល់ទីបញ្ជើចុងក្រោយបានបោល detective បានហើយវត្តមានរបស់ Boxy ការចូលដល់ដើម្បីការបដិឡើងតែជោគជ័យទេគ្នាពេលបង3ឯនោះសល់ជាមួយបាត់ដូចពីទៅការជំនឿទៅជាមួយការវាយតែដល់គ្នាពីការវាយទៀតជ័យជំនះ game ទី2គឺបានទៅលើ team make មួយស្មើបាត់ទៅហើយបាទមិនមែនជា 4-0 grand final នោះទេ ពិតជាសាសមជាមួយនឹងគូ grand final ហើយ